រូងនេះរឿងសុភ័ក្រគ្រប់ទឹកហ្មងចាំរិចសៀកក្តីឲ្យរាំងលំពោយុទ្ធភូមិមកម្ខាងបាទទឹកមួយស្គៀបស្រងឥឡូវចូលលើទឹកពីរបងចំ
រោងចក្របោះរឿងសង្ហនទូតិចណាលោកគ្រូគាត់ជួយគោះគោះគោះអាតែដែររឿងសង្ហនមួយអារឿងសង្ហនមានកលាំងមួយមែនទេមានកលាំងធូរគ្រូខែងពីដៃវាគ្រប់ឡើងគ្រូជួយគោះគ្រូគ្រូជួយបាទយើងអាចសួរថាអាចសម្រាប់បានបានទីបាទហាក់ក៏ស្មាត់មិនជួយបោះតឡោបាយអីបាទរៀបជូនដល់ចៅក្រុងកបាំងមុខពិសេសឆ្ងាយបាទហើយបាទហើយបាទហើយគីបគីបទៅតាមអឺរកសិនឲ្យនេះងោកបាទបាទចូលកញ្ចក់នោះទៅវិញហ្នឹងបាទហើយចាប់ចាប់ឯនោះទៅវិញបាទកាត់ប្រទូចឹងសុំពេលវេលាបន្តិចសិនដើម្បីឲ្យរឿងសង្ហានជួយស្រួលរួចឲ្យធូរបន្តិចបាទដើម្បីលឿនទៅចឹងរឿងមកទៀតណាមួយទៀតអូយរឿងមកកាន់យូរមែនទេសុំសារបច្ចាអ្នកដែលជិះរឿងសង្ហនសុំចិត្តមកស្រីដល់កម្មគួតអូហើយសង្ហនក៏ឈឺអ្នកឆ្វេងជើងចូលពោះមករោងនេះរឿងសង្ហនគ្រប់ទឹកហ្មងចាប់រិចសៀអាក្រោមនេះសៀលើខ្ញុំប្រាប់ហើយថាកងហ្នឹងគេទីមួយគេហាំយកទៅខ្វេះភ្នែកទៅរុកភ្នែកទៅខ្វេះជាតិឬក៏ហែកមាត់នោះអូយមិនតកទៅកោខោខ្លួនRound 4
4 5 6 7 8 9 10